បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនទាំងអស់បាទជាទីនឹករលឹកនិងក្តីរាប់អានបាទផងដែរបាទនៅពេលនេះគឺដែរគឺលោកគ្រូបានលើកយកលោវិញ្ញាសាបាទមកទៀតហើយគឺវិញ្ញាសាទី3សម្រាប់ត្រៀមប្រឡងបាទគ្រូកម្រិតឧត្តមក៏ដូចជាគ្រូកម្រិតមូលដ្ឋានក៏ដូចជាត្រៀមប្រឡងពេទ្យបាទសម្រាប់អ្នកដែលចង់ចូលពេទ្យផងដែរបាទហើយយើងបានចេញសំណួរវិញ្ញាសាហ្នឹងគឺចំនួន2ហើយគឺ3ទាំងនេះហើយអញ្ចឹងហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងគាំទ្រហើយទស្សនាបាទយើងរៀនទៅហើយដើម្បីធ្វើម៉េចយើងចូលរួមការប្រឡងគ្រូហ្នឹងបាទណាអញ្ចឹងការប្រឡងវាទី1អាស្រ័យទៅលើការព្យាយាមយកចិត្តទុកដាក់របស់យើងផងដែរហើយទី2វាបូករួមទាំងកត្តាសំឡាងរបស់យើងដែរណាមិនមែនថានេះទេសំឡាងរបស់យើងណាបាទហើយនឹងបូករួមនឹងបាទបនិស្ស័យរបស់យើងអញ្ចឹងទៅយើងអាចប្រឡងជាប់ជាគ្រូបង្រៀនទៅក៏អាចថាបានដែរបាទណាយើងមើលអត់ឃើញទេបាទសំបីតែលោកគ្រូក៏ចឹងដែរបាទណាពីមុនគឺមានក្តីបំណងក្តីប្រាថ្នាមួយគឺចង់ធ្វើជាគ្រូបង្រៀនណាបាទចង់ធ្វើជាគ្រូបង្រៀនដ៏ល្អមួយរូបអ្នកដែលសិស្សចូលចិត្តស្រឡាញ់រាប់អានណាហើយអាចចែករំលែកនូវបទពិសោធន៍ទាំងចំណេះដឹងក៏ដូចជាបទពិសោធន៍ជីវិតណាដល់បងប្អូនសាធារណសិស្សគឺជារឿងមួយដែលត្រេកអរណាបាទជារឿងមួយត្រេកអរណាស់ហើយចុងក្រោយក៏បានសំជាសំតាបំណងដែលគ្រូចង់ធ្វើជាគ្រូបង្រៀនតែម្ដងណាបាទអញ្ចឹងហើយតកតងទៅនឹងការប្រឡងគ្រូបង្រៀនការប្រឡងចូលធ្វើការជាគ្រូបង្រៀននេះបងប្អូនត្រូវតែខិតខំឲ្យបានច្រើនណាយើងត្រូវស្រាវជ្រាវឯកសារទៅលើមុខជាដែលយើងចង់ប្រឡងណាបាទពីមុនហ្នឹងគឺមានដូចជាជីវៈអញ្ចឹងជីវៈផែនដីណាបាទជីវៈផែនដីហើយនឹងវប្បធម៌ទូទៅបងណាយើងត្រូវមើលវាបានច្រើនណាដោយវប្បធម៌ទៅបងប្អូនត្រូវស្រាវជ្រាវថែមណាដើម្បីធ្វើម៉េចយើងជួយបំរើឲ្យការប្រឡងរបស់យើងដំណើរការនៃការប្រឡងរបស់យើងវាមានភាពរលូនណាបាទឥឡូវយើងខ្ញុំឲ្យខាត់ពេលយើងទៅមើលនៅលើកុំព្យូទ័រតែម្ដងដើម្បីតាមដានវិញ្ញាសាណាបាទភាគទី3របស់យើងដូចតទៅតោះឥឡូវយើងមកដល់វិញ្ញាសារបស់យើងគឺបាទត្រៀមប្រឡងចូលជាគ្រូបង្រៀនកម្រិតដំគ្រូកម្រិតមូលដ្ឋាននិងត្រៀមប្រឡងចូលពេទ្យបាទសម្រាប់មុខជីវវិទ្យាវិញ្ញាសាទី3ណាវិញ្ញាសានគឺខ្ញុំដកស្រង់ចេញតាំងពីសិភៅថ្នាក់ទី11ផងសិភៅថ្នាក់ទី12ផងបាទណាអញ្ចឹងគឺយើងចូលគ្នាប៉ុណ្ណាបាទបាទឥឡូវយើងមកមើលសំណួរទី1តើសរសៃឈាមបេះដូងសំខាន់សំខាន់មានប៉ុន្មានអ្វីខ្លះចូលរៀបរាប់ប៉ុណ្ណាសរសៃឈាមសំខាន់សំខាន់របស់បេះដូងមានសរសៃឈាមអ្វីខ្លះទី1សំទោសសរសៃឈាមបេះដូងសំខាន់សំខាន់មាន3ប្រភេទគឺអតីវ៉ែនហើយនិងសរសៃបដូបាទអតីនេះគឺមាននីតិដឹកនាំឈាមសម្បូកសែនពីបេះដូងត្រង់ថត់ក្រោមឆ្វេងទៅកាន់ជាលិកាផ្សេងផ្សេងនេះរបស់សារពាង្គកាយបាទវ៉ែនមាននីតិដឹកនាំសារធាតុសម្បូកស្មានកាបនិចសំទោសដឹកនាំឈាមសម្បូកស្មានកាបនិចពីកោសិកាពីជាលិការបស់សារពាង្គកាយត្រឡប់ចូលបេះដូងវិញត្រង់ថត់លើស្ដាំបាទបាទត្រង់ថត់លើស្ដាំចា៎បាទទី3គឺសរសៃបដូសរសៃបដូនេះគឺជាកន្លែងបណ្ដូររូបធាតុផ្សេងផ្សេងរវាងឈាមហើយនឹងជាលិកានៃសារពាង្គកាយឬក៏យើងថានៃកោសិកាក៏បានដែរអញ្ចឹងមានន័យថាតពីអតីតទៅដើម្បីចូលទៅកាន់កោសិការបស់សារពាង្គកាយបានគឺមានសរសៃឈាមតូចតូចជាច្រើនដែលយើងឲ្យឈ្មោះថាសរសៃបដូ
ហើយចេញពីកោសិកាមកដល់វ៉ែនក៏មានសរសៃតូចៗជាច្រើនដែរណាបាទចេញពីកោសិការបស់យើងណាទៅកាន់វ៉ែនទៅកាន់សរសៃឈាមវ៉ែនក៏មានសរសៃតូចបដូរតូចៗជាច្រើនដែរដែលយើងហៅថាសរសៃបដូរអញ្ចឹងសរសៃឈាមសំខាន់ៗរបស់បេះដូងមាន3អតែវ៉ែនហើយនិងសរសៃបដូរបាទសំណួរទី2ក៏ឲ្យចូលរៀបរាប់ពីនីតិរបត់ឈាមរបស់សារពាង្គកាយបាទបាទរៀបរាប់ពីនីតិរបស់ឈាមចំពោះសារពាង្គកាយឈាមមាននីតិសំខាន់ចំពោះសារពាង្គកាយដូចជាទី1គឺដឹកនាំសារធាតុចិញ្ចឹមនិងបាកសំណល់មេតាបូលីសណាបាទដឹកនាំសារធាតុចិញ្ចឹមទី2គឺដឹកនាំអរម៉ូនទៅកាន់កោសិកាគោលដៅទី3គឺតម្រូវកម្ដៅនិងថេរលំនឹងដោយរក្សាលំនឹង pH និងតុល្យភាពទឹកបាទទី4គឺកំណកឈាមនៅមុខរបួសបាទណាបាទមានទីធ្វើឲ្យឈាមកកនៅមុខរបួសចំណុចមួយទៀតគឺដំណប់ស្វាមបាទណាមានឈាមធ្វើឲ្យមានដំណប់ស្វាមដោយការពៀសាពីងកាយតុលទៅនឹងភ្នាក់ងារបង្កជំងឺណាហ្នឹងទាំងអស់នេះគឺជានីតិរបស់ឈាមបាទយើងបន្តទៅទៀតសំណួរទី3ចូលរៀបរាប់ពីសារៈប្រយោជន៍របស់បាក់តេរីណាអញ្ចឹងគេយើងធ្លាប់តែឮថាបាក់តេរីចង្រៃបាក់តេរីចេះចុះអញ្ចឹងណាឥឡូវខ្ញុំប៉ិតបាក់តេរីក៏វាមានប្រយោជន៍ចំពោះសារពាង្គកាយរបស់យើងចំពោះភពផែនដីដែរបងណាបាទអញ្ចឹងបាក់តេរីមានសារៈសំខាន់ដូចជាទី1គឺវាជួយបំបែកសាកសពសត្វរុក្ខជាតិនិងសារធាតុរលួយផ្សេងផ្សេងណាបាទជួយបំបែកសាកសពសត្វរុក្ខជាតិហើយនឹងសារធាតុផ្សេងផ្សេងឲ្យវារលួយបើមិនចឹងទេលើផែនដីយើងសម្បូរសាកសពច្រើនទី2គឺផលិតអង់ទីប៊ូទិកដូចជាបេនីស៊ីលីនណាបាក់តេរីយើងត្រូវបានប្រើប្រាស់សម្រាប់ផលិតអង់ទីប៊ូទិកតាំងពីឆ្នាំ1983មកម្លេះណាបាទតាំងពីលោកផ្លេមីងណាក្នុងឆ្នាំ1883លោកផ្លេមីងគាត់ធ្វើការពិសោធន៍បណ្ដុះបាក់តេរីប៉ុន្តែវាអត់កើតដល់ហើយចុះឡើងគាត់យកសារធាតុដែលបង្អាក់កើតលាស់របស់បាក់តេរីមកផលិតជាអង់ទីប៊ូទិកតែម្ដងនេះគឺបេនីស៊ីលីនមួយទៀតគឺជួយរក្សាគុណភាពអាហារកំប៉ុងឬក៏ភេសជ្ជៈបាទភ្ជាប់អាសូតនេះភ្ជាប់អាសូតទៅនឹងកំប៉ុងឬរុក្ខជាតិសណ្ដែកបាទតាក់ទងការភ្ជាប់អាសូតនេះទៅនឹងកំប៉ុងឬគឺសម្បូរចំពោះរុក្ខជាតិអំបូរសណ្ដែកបាក់តេរីខ្លះផលិតអុកស៊ីសែនដល់បរិយាកាសដូចជាពពួកសាណូបាក់តេរីបាទពួកសាណូបាក់តេរីហ្នឹងក៏ផលិតអុកស៊ីសែនចំពោះបរិយាកាសចំពោះភាពរស់ដែរមួយទៀតជួយបំបែកអាហារនៅក្នុងពោះវៀនធំរបស់មនុស្សនៅក្នុងពោះវៀនធំរបស់យើងក៏មានបាក់តេរីដែរសម្រាប់ជួយបំបែកអាហារសំណួរទី4តើអង្គភ្លុយប្រសាទឆ្លងកាត់ស៊ីណាប់យ៉ាងដូចម្ដេចបាទអង្គភ្លុយប្រសាទឆ្លងកាត់ស៊ីណាប់ដោយនៅចុងអាសូនមានថងតូចៗជាច្រើនផ្ទុកសារធាតុគីមីឬយើងហៅថាណឺរ៉ូននាំសារពេលអង្គភ្លុយប្រសាទទៅដល់ចុងអាសូនថងតូចៗទាំងអស់នោះក៏ផ្ទុះបែកហើយបញ្ចេញណឺរ៉ូនបញ្ជូនសារដែលសាយឆ្លងកាត់ស៊ីណាប់ណាឆ្លាយសាយឆ្លងកាត់ពីពេញស៊ីណាប់តែម្ដងតបមកណឺរ៉ូនបញ្ជូនសារនេះមកកើតអង្គភ្លុយប្រសាទថ្មីនៅក្នុងដងទ្រីតរបស់ណឺរ៉ូនបន្ទាប់នេះរួចអង្គភ្លុយប្រសាទធ្វើដំណើរតាមតួកោសិកានិងចុះតាមអាសូនរហូតដល់ចុងអាសូនតែម្ដងបាទហ្នឹងគឺយើងនិយាយអង្គភ្លុយប្រសាទឆ្លងកាត់ស៊ីណាប់ណាគឺវា
អាំងផ្លុយផ្សារធ្វើដំណើរតាមស៊ីណាប់ទៅសំទោសអាំងផ្លុយផ្សារឆ្លងកាត់ស៊ីណាប់គឺដោយសារថានៅខាងចុងអសូរនោះវាមានថងតូចៗច្រើនខ្ញុំទុកសារធាតុគីមីណាដល់ពេលអាំងផ្លុយផ្សារធ្វើដំណើរដល់ចុងអសូរថងផ្ទុះបាយចេញសារធាតុគីមីបាសាយវាពេញស៊ីណាប់តែម្ដងអ្នកហើយពេលដែលសាយពេញស៊ីណាប់សារធាតុគីមីនោះវាបង្កើតអាំងផ្លុយផ្សារថ្មីនៅក្នុងដងត្រីតនៃនេរ៉ូនមួយទៀតឬហើយព័ត៌មានក៏វាចុះទៅទូកោសកាហើយវាចុះទៅតាមអសូរតែម្ដងសំណួរទី5ចំពោះនីយពីលក្ខណៈរបស់ត្រចៀកក្រៅរបស់មនុស្សយើងណាបាទស្លឹកត្រចៀកមានរាងដូចឡាវត្រត្រង់ដល់ឆ្អឹងខ្ចីបាទស្លឹកត្រចៀកមាននីតិប្រមោផ្ដុំរលកសូបន្ទាប់មកបំពង់សតវិញ្ញាណដឹកនាំរលកសូទៅកាន់ក្រដាស់ត្រចៀកណាបាទបន្ទាប់មកបំពង់សតវិញ្ញាណដឹកនាំរលកសូទៅកាន់ក្រដាស់ត្រចៀកទៅតាមបណ្ដោយបំពង់សតវិញ្ញាណបាទមានក្រពេញពិសេសដែលផលិតសារធាតុដូចក្រមួនក្រមួននោះការពារមិនឲ្យវត្ថុផ្សេងៗចូលទៅក្នុងត្រចៀកណាបាទនៅខាងចុងបំពង់សតវិញ្ញាណមានភ្នាសស្ដើងហើយយឺតហៅថាក្រដាស់ត្រចៀកណាបាទសំណួរទី6ចូលនិយាយពីរបៀបផលិតអបម៉ូនអង់ស៊ូលីនតាមវិស្វកម្មសេនតិចណាបាទចូលនិយាយពីរបៀបផលិតអបម៉ូនអង់ស៊ូលីនតាមវិស្វកម្មសេនតិចអញ្ចឹងទី1គឺគេយកក្រូម៉ូសូមរបស់មនុស្សដែលមានផ្ទុកសែនសំយោគអង់ស៊ូលីនណាបាទអញ្ចឹងគេយកក្រូម៉ូសូមមនុស្សដែលមានផ្ទុកសែនសំយោគអង់ស៊ូលីនហ្នឹងគេកាត់ណាបងណាគេកាត់យកសែនហ្នឹងមកណាកាត់យកសែនដោយប្រើអង់ស៊ីមកាត់ណាឈ្មោះថាអង់ស៊ីមបងរួមណាអង់ស៊ីមនោះឈ្មោះថាអង់ស៊ីមបងរួមតែប្រើគឺគេប្រើសម្រាប់កាត់កាត់សែនបងណាបាទនេះកាត់យកសែនដោយប្រើអង់ស៊ីមកាត់ទី2យកផ្លាស្មីតរបស់បាក់តេរីផ្លាស្មីតហ្នឹងមានន័យថា ADN របស់បាក់តេរីបងណាបាទយកផ្លាស្មីតរបស់បាក់តេរីហើយកាត់យកអង្កត់មួយរបស់ ADN ដោយប្រើអង់ស៊ីមបង្រួមណាប្រើអង់ស៊ីមបង្រួមណាអង់ស៊ីមកាត់ហ្នឹងណាភ្ជាប់សែនរបស់មនុស្សទៅនឹងផ្លាស្មីតរបស់បាក់តេរីដោយប្រើអង់ស៊ីមភ្ជាប់នៅពេលដែលយើងកាត់សែនមនុស្សហើយហើយយើងកាត់យកអង្កត់មួយនៃ ADN របស់បាក់តេរីបន្ទាប់ហើយយើងដាក់ភ្ជាប់គ្នាបងណាយើងដាក់ភ្ជាប់គ្នាបាទនេះភ្ជាប់សែនរបស់មនុស្សទៅនឹងផ្លាស្មីតរបស់បាក់តេរីដោយប្រើអង់ស៊ីមភ្ជាប់ណាបន្ទាប់មកទៀតថាបាក់តេរីបន្តពូជបានបាក់តេរីជាច្រើនណាដល់ចឹងទៅបាក់តេរីចាប់ផ្ដើមបន្តពូជហើយដែលធ្វើឲ្យសែនសំយោគអង់ស៊ូលីនក៏កាន់តែច្រើនដែរបងណាសែននីមួយនីមួយសំយោគប្រូតេអ៊ីនអង់ស៊ូលីនបាទសែននីមួយនីមួយសំយោគប្រូតេអ៊ីនអង់ស៊ូលីនបាទសំណួរទី7ណាតើវិស្វកម្មសេនតិចបានផ្ដល់ផលប្រយោជន៍អ្វីខ្លះដល់មនុស្សបាទណាបាទវិស្វកម្មសេនតិចផ្ដល់ផលប្រយោជន៍អ្វីខ្លះដល់មនុស្សនេះវិស្វកម្មសេនតិចបានផ្ដល់ផលប្រយោជន៍ដល់មនុស្សដូចជាទី1ក្នុងវិស័យសុខាភិបាលបាទវិស័យសុខាភិបាលផលិតគឺផលិតអង់ស៊ូលីនបាទអង់តេភេរ៉ូនបាទអង់តេលឺគីនអង់ទីប៊ីយូទិចវ៉ាក់សាំងអបម៉ូនជាដើមយល់ណាបាទបាទហ្នឹងអាហ្នឹងគឺតាក់ទងទៅនឹងវិស័យសុខាភិបាលហើយបងណាអង់ស៊ូលីនអង់តេភេរ៉ូនអង់តេលឺគីនអង់ទីប៊ីយូទិចវ៉ាក់សាំងហើយនឹងអបម៉ូនចំពោះវិស័យកសិកម្មគឺនៅក្នុងវិស័យកសិកម្មណាគឺធ្វើឲ្យរុក្ខជាតិមានផ្កាមានផ្លែច្រើនបាទធន់នឹងជំងឺធន់នឹងអាកាសធាតុអ្នកធន់នឹងថ្នាំសម្រាប់សត្វល្អិតបាទធន់នឹងថ្នាំសម្រាប់ស្មៅឃើញណាហ្នឹងចំពោះវិស័យកសិកម្មណា
បាទរុក្ខជាតិដែលប្រើវិស្វកម្មសិនតិចគឺវាធន់នឹងមកផ្លែច្រើនចំណេញអញ្ចឹងទៅណាបាទធន់ជំងឺធន់កាសធាតុជាដើមទី3គឺក្នុងវិស័យឧស្សាហកម្មគឺផលិតស្បៀងអាហារដូចជាដោះគោជូត្រីខកំប៉ុងស្រាបៀរអឺជាហៅអីបើនេះហ្នឹងបងណាបាទហ្នឹងក៏សិតឧស្សាហកម្មហើយណាបាទប្រម៉ាស់ហ្នឹងបាទសំណួរទី8ចូលរកឈ្មោះអមនុស្សជាតិណាបាទចំពោះរុក្ខជាតិអមនុស្សមួយមួយមាននីតិតម្រិចខ្លះបាទណាចំពោះអីថាតើអមនុស្សរុក្ខជាតិមានអីខ្លះអញ្ចឹងយើងទៅមើលអមនុស្សរុក្ខជាតិមានដូចជាទី1អុកស៊ីនបាទអមនុស្សអុកស៊ីនទី2អមនុស្សអាស៊ីបេរីលីនទី3អមនុស្សអេទីឡែនហើយទី4គឺអាស៊ីតអាប់ស៊ីសិកណាអាស៊ីតអាប់ស៊ីសិកបាទអុកស៊ីនណាបាទអុកស៊ីននេះមាននីតិធ្វើឲ្យកោសិការុក្ខជាតិលូតលាស់ហើយបង្អាក់ការលូតលាស់នៃពន្លកមែកបាទពន្យឺតការជ្រុះស្លឹកនិងផ្លែពីដើមណាបាទហើយទៀតគឺវាធ្វើឲ្យផ្លែលូតលាស់បាទធ្វើឲ្យកកើតឬថ្មីថ្មីណាបាទហ្នឹងគឺតួនាទីរបស់អរម៉ូនអុកស៊ីននៃរុក្ខជាតិណាបាទទី2អរម៉ូនទី2របស់រុក្ខជាតិឈ្មោះថាស៊ីបេរីលីនមានន័យថាវាជំមាននាទីរបស់វាគឺជំរុញឲ្យមានការលូតលាស់ចន្លោះថ្នាំងបាទណាលូតលាស់ចន្លោះថ្នាំងបាទការលូតលាស់នេះបណ្ដាលមកពីចំណែកកោសិកាកោសិកាលូតវែងបាទកោសិកាលូតសំទុះការលូតវែងនៃកោសិកានិងការសំយោគគ្រប់ធាតុបង្កនៃកោសិកាគឺស៊ីតូផ្លាស់ហើយនឹងភ្នាក់ក្រោណាបាទវាជំរុញដល់មានការលូតលាស់ការសំយោគណាស៊ីបេរីលីនណាទី1គឺជំរុញឲ្យមានការលូតលាស់ចន្លោះថ្នាំងបាទធ្វើឲ្យកោសិការបស់ជាតិមានការធ្វើចំណែកហើយធ្វើឲ្យកោសិកាមានការលូតលាស់វែងសំយោគធាតុសំយោគគ្រប់ធាតុបង្កនៃកោសិកាណាមានស៊ីតូផ្លាស់ភ្នាក់ក្រោជាដើមបាទទី3គឺអេទីឡែនណាអេទីឡែនគឺមាននីតិធ្វើឲ្យផ្លែឈើឆាប់ទុំហើយនឹងជំរុញការជ្រុះស្លឹកឬក៏ផ្លែណាបាទផ្លែឆាប់ទុំហើយធ្វើឲ្យស្លឹកជ្រុះហើយនឹងធ្វើឲ្យផ្លែជ្រុះពីដើមទី4គឺអរម៉ូនអាស៊ីតអាប់ស៊ីសិកនេះគឺវាមាននីតិពន្យឺតណាការលូតលាស់របស់មែកបាទណាពន្យឺតការលូតលាស់របស់មែករារាំងការលូតលាស់នៃកូលេអុបទីលបាទនៃកូលេអុបទីលបាទវាពន្យឺតដំណក់គ្រាប់នឹងធ្វើឲ្យស្តូម៉ាតបិទយ៉ាងរហ័សណាបាទធ្វើស្តូម៉ាតបិទរហ័សនឹងអាស៊ីតអាប់ស៊ីសិកគឺមានទីពន្យឺតការលូតលាស់របស់មែកហើយរារាំងការលូតលាស់នៃពន្លកកូអុបទីលបាទវាពន្យឺតបាទដំណក់គ្រាប់នឹងធ្វើឲ្យស្តូម៉ាតបិទយ៉ាងរហ័សសំណួរទី9ចំពោះនេះដោយសង្ខេបពីរស្មីទំនោរទិសរបស់រុក្ខជាតិបាទរស្មីទំនោរទិសគឺមានរុក្ខជាតិលូតលាស់ត្រូវការពន្លឺចរិយាស្មីទំនោរទិសជាការលាស់បែទិសនៃរុក្ខជាតិតបទៅនឹងពន្លឺណាមានន័យថាដុះរុក្ខជាតិដុះទៅវាបែទៅរកពន្លឺអាហ្នឹងគេហៅថារស្មីទំនោរទិសដើមលូតលាស់បែទៅរកពន្លឺគឺមានរស្មីទំនោរទិសវិជ្ជមានណាបាទដើមបែទៅរកពន្លឺមានន័យថាមានរស្មីទំនោរទិសវិជ្ជមានពីព្រោះអុកស៊ីសែនធ្វើឲ្យកោសិកាលូតលាស់ណាបាទព្រោះអុកស៊ីសែនណាធ្វើឲ្យកោសិកាលូតលាស់អុកស៊ីសែនផ្លាស់មកប្រមូលផ្ដុំនៅចំហៀងខាងម្លប់បាទណាអុកស៊ីសែនផ្លាស់មកប្រមូលផ្ដុំនៅចំហៀងខាងម្លប់ដូចកោសិកាដើមនៅផ្នែកងងឹតបាទនៅផ្នែកងងឹតលូតវែងជាងកោសិកាដើមនៅចំហៀងទទួលពន្លឺ
ចឹងមានន័យថាចំពោះដើមរបស់រុក្ខជាតិនៅផ្នែកងឹតវាលូតវែងព្រោះអីវាសម្បូរអុកស៊ីហ្សែនបងបាទនេះអុកស៊ីហ្សែនមកបំដុំនៅកន្លែងមលុបទេចឹងមានផ្នែកងឹតកោសិកាដើមលូតវែងជាងនៅផ្នែកដែលមានពន្លឺណាបាទចំពោះឫសកោសិកាដែលទទួលអុកស៊ីហ្សែនច្រើនគឺធ្វើចំណាយយឺតណាចំពោះឫសកោសិកាដែលទទួលអុកស៊ីហ្សែនច្រើនគឺធ្វើចំណាយយឺតដូចនេះឫសរលាស់ងាកចេញពីពន្លឺគឺមានរស្មីទំនើទឹះអវិជ្ជមានណាបាទដូចនេះឬសលូតលាស់ងាកចេញពីពន្លឺបាទគឺមានរស្មីទំនើទឹះអវិជ្ជមានណាបាទអញ្ចឹងចំពោះរុក្ខជាតិផ្នែកណាដែលលូតលាស់ទៅរពន្លឺអាហ្នឹងគេហៅថារស្មីទំនើទឹះវិជ្ជមានអតទៅនឹងដើមហើយនឹងស្លឹកប៉ុន្តែដល់ឡៃឫសគឺវាបែរទៅរកគឺវាដុះលូតលាស់ខ្លាំងតែកន្លែងដែលគេហៅថាឫសរបស់វាគឺមានគឺឬវាអត់បាយទៅរកពលឺទេណាគឺវាបាយបាយចេញអញ្ចឹងអាហ្នឹងគេហៅថារស្មីទំនួទិសអវិជ្ជមានបាទអញ្ចឹងសំណួរមាន9សំណួរសម្រាប់វិញ្ញាសាទី3ណានៅពេលនេះបាទគ្រូសូមបញ្ចប់ប៉ុណ្្នេះសិនហើយសូមបងប្អូនចុច Subscribe ហើយចុចរូបកណ្ដឹងណាដើម្បីទូបានវីដេអូក្រោយក្រោយទៀតសម្រាប់ត្រៀមប្រឡងបាទគ្រូកំបងរៀនណាចូលជាគ្រូបង្រៀនក្នុងក្របខ័ណ្ឌបានគ្រប់គ្រប់គ្នាទៅបាទណាអរហើយអរគុណច្រើនចំពោះការគាំទ្រនិងការទស្សនានៅរាល់វីដេអូរបស់លោកគ្រូតាំងពីវីដេអូមុនមកចឹងណាបាទតាំងពីវីដេអូមុនមករហូតដល់វីដេអូនេះបាទហើយនៅកុំភ្លេចនៅគាំទ្រវីដេអូក្រោយទៀតហើយលោកគ្រូនឹងបង្កើតវីដេអូប្លែកៗសម្រាប់ចែកជូនបងប្អូនអស់គ្នាប៉ុន្តែរយៈពេលនេះយើងរៀនសិនចឹងណាបាទយើងរៀនសិនបាទចឹងជាចុងក្រោយពី Channel ខ្មែរ Bio Credit 2ក៏ដូចជាលោកគ្រូផ្ទាល់បាទសូមអរគុណច្រើននិងសូមជូនពរបងប្អូនអ្នកត្រៀមប្រឡងគ្រូគ្រប់កម្រិតទាំងអស់ទូបានជោគជ័យនិងសំណាងល្អទាំងអស់គ្នាបាទអរគុណច្រើនសូមជម្រាបលា